ជម្រាបសួរសួស្តីបងប្អូនទាំងគ្នាតោះថ្ងៃនេះយើងមកជួបគ្នាទៀតហើយការបកប្រែសំណួរហើយជ្រើសរើសចម្លើយដែលត្រឹមត្រូវចំពោះវិញ្ញាសាអានជាមួយគ្នាអញ្ចឹងថ្ងៃនេះផងដែរយើងនឹងបកប្រែវិញ្ញាសាទី60រហូតដល់63ជាមួយគ្នាណាអញ្ចឹងតោះយើងមកជាមួយគ្នានៅសំណួរទី60ចាចាំមុននឹងជ្រើសរើសចម្លើយដែលត្រឹមត្រូវយើងត្រូវបកប្រែពាក្យសិនเนาะពេលយើងចេះពាក្យហើយទើបយើងអាចជ្រើសរើសចម្លើយដែលត្រឹមត្រូវដូចជាជាមួយនឹងរូបភាពចាអញ្ចឹងយើងមកបកជាមួយគ្នានៅពាក្យទី1 Sakwa emnida ចាគឺផ្លែប៉ោមទី2 Talki emnida គឺជាស្ទ្រប៊េរីទី3ថូម៉ាត포도입니다자네អរគ្នា포도입니다គឺជាផ្លែទំពាំងបាយជូរទី3ស៊ុបាក់អ៊ីមនីដាស៊ុបាក់ផ្លែអូឡឹកចាអញ្ចឹងចម្លើយដែលត្រឹមត្រូវទាំងអស់គ្នាមើលឃើញហើយមែនទេផ្លែប៉ោមចម្លើយដែលត្រឹមត្រូវគឺទី1សាខ្វាអ៊ីមនីដាចំណុចទី61ជាមួយគ្នា61ពាក្យទី1ចុងខ្វាន់ធឹងអ៊ីមនីដាសុនឈុនធឹងអ៊ីមនីដាទី3សុនភុងគីអ៊ីមនីដាខេសានគីអ៊ីមនីដាចាខ្ញុំភ្លេចបកប្រែអញ្ញាអគ្នាចុងខ្វាន់ធឹងអ៊ីមនីដាគឺអំពូលម៉ែតសុនឈុនធឹងអ៊ីមនីដាជាជាពលសំភុងគីអ៊ីមនីដាកង្ហាខេសានគីខេសានគីគឺកាសូម៉ាស៊ីនកាត់លេខចាអញ្ចឹងយើងមើលរូបភាពអាចម្លើយដែលត្រឹមត្រូវគឺចាទី2ចាទី1អាយទី2 61គឺចម្លើយទី2សុនឈុនធឹងចាសុនសុនដៃអាយឈុនធឹងអាចជាភ្លើងเนาะយើងបកងាយងាយយល់ស្រួលចំណាំចា7អាយ62អ្នកនរគ្នា62ពីទី1អឺចាអ៊ីមនីដាកាអី파쿠니입니다파쿠니កន្ត្រកឬក៏កញ្ច្រែងអ្នកនរគ្នាចាអញ្ចឹងទី3ភីនីលភុងទូភីនីលភុងទូ입니다ទី4សេសុទ្ធេយ៉ា입니다សេសុទ្ធេយ៉ា입니다នេះគឺជាចានដៃសម្រាប់លាងមុខចាអញ្ចឹងចម្លើយដែលត្រឹមត្រូវចាទីច្រឡំថាចានហ្នឹងមែនចានទេអ្នកអរនេះគឺជាចានធន់ណាជាកធន់ទូទូចសម្រាប់ជនជាតិកូរ៉េគាត់លុបមុខសម្រាប់លុបមុខអញ្ចឹងចម្លើយដែលត្រឹមត្រូវទីម៉ានដែរអ្នកអរគ្នាចម្លើយដែលត្រឹមត្រូវគឺចាទី4កាន់ធុនសម្រាប់លុបមុខតាមខេត្តអ្នកនរគ្នាអ្នកខ្លះហៅចាន់ដៃតូចសម្រាប់លុបមុខអ្នកហៅកូនកធុនតូចសម្រាប់លុបមុខណាចឹងមួយណាក៏បានតែកុំភ្លេចណាចម្លើយដែលត្រឹមត្រូវគឺទី4ចា63អ្នកនរគ្នា63ទី1សុផាក់អ៊ីមនីដាជាអលឹកទី2ផូទូគឺតំពាំងបាយជូរអត់ទៅសាខ្វាគឺផ្លែប៉ោមតាគីស្ទ្រប៊េរីចំណុចដែលត្រឹមត្រូវអូងាយងាយមែនទេអ្នកនរគ្នាបើសិនជាយើងប្រឡងហើយចេញវិញ្ញាសាដែលងាយងាយដូចដែលរូបភាពដែលយើងបានរៀនគឺ200ពិន្ទុពេញតែម្ដងចំណុចងាយមែនតើទី1សុផាក់អ៊ីមនីដាចាហើយកុំភ្លេចណាសិភើពាក្យណាសិភើវេយ្យាករណ៍ភាសាប្រែគ្រប់កម្រិតអញ
miền bây giờ bia hay miền sơn tây video muốn cho bạn nai nôm ông pi với chị con được nói sắp hay nô thay đi phong này cho nên nai nôm pi bia hai nàng ở khnề khnông rupee này cứ chia sắp hay để nhầm top to pi sắp hay tại mà đòn miền cả là miền bắc đôi để rupee để nhầm thọt nàng chân hai số mười nàng ở khnề bia nè mê riêng bia pi cầm rất bôi đào cầm rất buồn sơ mơ không mùi tùm po mùi tùm po cứ miên bịa tràn mẹn tên này nè ạ nè nghe sru riêng chạy bịa tràn mẹn tên hai bịa phong dạ hắn ấy bịa hai chỗ hắn ấy cứ ở kia nè ạ nè chị ấy đấy cứ chia bây giờ chẳng ta dùng ưu thì hó chơi mơ bây giờ cho mỗi kia nè chà chẳng bây giờ này kế internet si ít sao internet ít sao mình internet đi chị bún ở đây ít sao để này nè chân và phần hồ nên mệt bốn ý yếu chân và phần hồ nên mệt bốn ý yếu nụ cử rủ chủ đề hề yếu mùa sư hề yếu 내가 엘리베이터 엘리베이터 야 제다 밥 제다 윤 아이는 아이 하니 자 사진 다음 주 층 좋은디만 자 내여 가다 백화점 사돔늪 톰 영화관 근라이 물건 자 좀 nè ở hôm nay nhớ tha sắp hơi nó cứ bị xe mình tên xem làm này con trong che pia trong che bây giờ hai trong che với chỉ có tên ta sắp hơi nào mà các bác cứ miền cực tay mà đòn và còn chưa làm bông bông xem làm cả tạm làm video được bọc xem và bây giờ xem chơi lại những xe video được bọc xem phong hai xem làm nhạc bông bông này trong màn sắp hơi complete nhá kệ Korean bookstore xem chat mặt fanpage ở con chưa làm chụp liền